អនុញ្ញាតសូមជម្រាបសួរដល់បងប្អូនជាទីគោរពរាប់អានហើយសម្រាប់វីដេអូនេះមិនមែនជាការបង្រៀនទេគ្រាន់តែចង់បង្ហាញអំពីកម្មវិធីមួយនេះដែលវាជាជំនួយសម្រាប់បងប្អូនដែលនៅពេលរៀនចប់ទៅបងប្អូនអាចនឹងជួយវាជំនួយក្នុងការផ្សព្វផ្សាយទៅលើផលិតផលសេវាកម្មអស់គ្នាហើយកម្មវិធីនេះដូចខ្ញុំបញ្ជាក់ពីមុនមេរៀនមុនហ្នឹងគឺជាកម្មវិធីមួយដែលវាមានtemplate ជាច្រើនដែលឲ្យអ្នកគ្នាក្នុងការប្រើទៅលើប្រភេទនៃ intro outro ឬក៏នៅក្នុង promotion ផ្សេងៗកម្មវិធីហ្នឹងបាទហើយដោយសារតែកម្មវិធីនេះគឺខ្ញុំនឹងផ្ដល់ជូនសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍នៅក្នុងការប្រើទៅលើប្រភេទ template ដែលគេហៅថាជាប្រភេទធ្វើផ្សេងៗដែលជារបៀបថា animation ទៅលើការផ្សព្វផ្សាយដែលវាងាយស្រួលក្នុងការបងប្អូនយកទៅប្រើប្រាស់ទៅតាមតម្រូវការមួយចំនួនទៀតដែលវាមាន template ច្រើនទាក់ទងការប្រើប្រាស់ទៅលើប្រភេទគេហៅថាជា animation 3D ដែលវាងាយស្រួលក្នុងការប្រើហើយកញ្ចប់ទាំងអស់នេះគឺខ្ញុំបានតម្លាក់ចូលនៅក្នុងគ្រប់ក្នុងការដែលបងប្អូនចង់រៀនទៅលើកម្មវិធីនេះហើយកម្មវិធីនេះជាក់ស្ដែងគឺវាជួយ support ចាវា support ទៅលើ intro outro នៅក្នុងAdobe Premiere គឺវាងាយស្រួលក្នុងការប្រើបាទហើយនៅក្នុងហ្នឹងគឺវាជួយបានច្រើនដូចខ្ញុំបញ្ជាក់ពីខាងលើអញ្ចឹងtemplate ទាំងអស់នេះខ្ញុំបានតម្លាក់ចូលអស់ហើយនៅក្នុងគ្រប់ដែលខ្ញុំបានបង្កើតឡើងនៅក្នុងមេរៀនមួយចំនួនហើយក៏ខ្ញុំមិនលម្អិតឲ្យវាទាំងអស់ដែរប៉ុន្តែក៏ចង់បង្ហាញថាទាំងអស់នេះគឺជាគំរូ template ដែលវាជួយក្នុងការផ្សព្វផ្សាយពេលខ្លះវាអាចជាតម្រូវការណាមួយដែលខ្ញុំវាមិនថាអាចចាំច្បាស់ទេប៉ុន្តែខ្ញុំគិតថាអានេះគឺជាប្រភេទនៃការផ្សព្វផ្សាយទៅលើពពួកខាង product promo ហើយនេះគឺជាក្បាល intro របស់ដែលគេហៅថាជាប្រភេទបទចម្រៀងតន្ត្រីផ្សេងៗគឺវាអាចជួយបានបាទនេះឃើញទេបាទគឺជាប្រភេទទាំងអស់ហ្នឹងដែលវាជួយសម្រាប់បងប្អូនអាចយកទៅ intro គឺបើនិយាយទៅនៅពេលយកកញ្ចប់ប្រើប្រាស់ទៅវាថាវាចំណេញពីហួសពីការនេះហើយចំណេញបាទអានេះយើងអាចធ្វើទៅលើ product promo ផ្សេងៗដែលងាយស្រួលក្នុងការផលិតហើយពេលរៀនទៅអ្នកគ្នាអាចនឹងដឹងថាគេហៅថា project ហ្នឹងគឺវាប្រើរបៀបម៉េចហើយដោយសារខ្ញុំបានរៀបចំទុកជា template ក្នុងការប្រើប្រាស់អីចឹងណាបាទគឺវាងាយស្រួលហើយទាំងអស់នេះនៅពេលដែលយើងប្រើទៅវាងាយស្រួលក្នុងការធ្វើឲ្យយើងបានមែនទែនអានេះរបៀបនៃការកែប៉ុណ្ណឹងទេដែលខ្ញុំចង់បង្ហាញនេះនៅកែ template វាអីនេះណាបាទគឺនៅក្នុងហ្នឹងហើយមាននិយាយទៅគឺកញ្ចប់ទាំងអស់ហ្នឹងវាមានការប្រើចាស់ច្រើនវាមិនមានតែប៉ុណ្្នឹងទេដែលខ្ញុំបានចងក្រងទុកនោះបាទនេះគឺយើងអាចធ្វើនៅក្នុង animation ហ្នឹងបានបាទវាមានច្រើនតែមែនតើហើយនេះខ្ញុំបានតម្លាក់ហើយអានេះគឺជាប្រភេទ product promo ដែលវាមានអានេះដូចជា template ផ្សេងៗទៀតហើយអានេះវាមានគំរូដែរអានេះជាប្រភេទផលិតផលដែលយើងអាចយកមកប្រើបាទនេះគឺជាប្រភេទហ្នឹងហើយដែលយើងអាចយកមកប្រើគ្រឿងកញ្ចប់នេះអានេះដូចជាតាមទូរស័ព្ទបាទនេះការប្រភេទតាមទូរស័ព្ទដែលយើងប្រើនៅក្នុងហ្នឹងហើយអានេះក៏ជាតន្ត្រីប្រភេទតន្ត្រីទៅលើបាល់ intro តន្ត្រីដែលវាងាយហើយកម្មវិធីនេះគឺវាទូចហើយតែ export បាទ export នោះគឺវាលើសពី HD ទៀតនេះបាទចង់ភ្ញាក់មិញដាក់ចម្រៀងទៅនេះបាទឃើញទេបាទអញ្ចឹងអានេះវាមានគំរូច្រើនទៅក្នុងកម្មវិធីនេះណាយើងមកមើលប្រភេទ template option នេះចម្រៀងនីតិអីគឺនៅក្នុងនេះបានទាំងអស់បាទអានេះ template មួយគឺក៏ធ្លាប់ឃើញបងប្អូនខ្លះក៏មានកម្មវិធីទាំងដែរទេមានអត់ទេបាទនេះគឺមាននៅក្នុងហ្នឹងក៏ច្រើនដែរហើយខ្ញុំបានតម្លាក់នៅក្នុងគ្រប់នៅក្នុងនេះមេរៀននៅក្នុងនេះអ្នកគ្នាអាចមើលខ្លួនឯងបាទនេះអូបើយើងព្រីវិញនេះបាទព្រីវាហើយនេះបាទហើយមិនដឹងទៅទុកទៅប្រើអីទេហើយចង់ឲ្យបងប្អូនចែកលើការប្រើអស់ហ្នឹងទៅនេះបាទវាមានគំរូទាំងអស់នេះក៏មានច្រើនដែរអញ្ចឹងយកទៅប្រើប្រាស់ពេលខ្លះអ្នកគ្នាអាចត្រូវការហើយនេះគឺជាកញ្ចប់ដែលខ្ញុំបានដាក់ promotion ជាពិសេសដែលអ្នកគ្នាអាចមើលនៅក្នុងហ្នឹងទៅនេះបាទនៅក្នុងហ្នឹងទៅគ្រប់អស់ហ្នឹងគឺខ្ញុំបាន link ក្រោម
បាទខ្ញុំគិតថាមានតែប៉ុណ្្នឹងហើយមានមេរៀននឹងឈ្មោះថាកម្មវិធី Block Tutorial អានេះកម្មវិធី Adobe Premiere 2023ដែលអាប់ដេតមេរៀនជាបន្តបន្ទាប់អានេះឯឡាស់2023ដែរក៏ខ្ញុំមានពេលក៏អាប់ដេតមេរៀនទាំងអស់ដែរមេរៀនខ្លះគឺយើងប្រើតាំងពី2019មកប៉ុន្តែគាត់នៅវា function ក៏មិនខុសគ្នាដែរហើយអានេះគឺជា Davinci នេះក៏ប្រើសម្រាប់បងប្អូនយកទៅធ្វើដែរព្រោះ Davinci គឺខ្ញុំស្រឡាញ់ទៅលើការវា support font ខ្មែរច្រើនហើយវាជួយយើងមកច្រើនដែរអានេះ Browser នេះក៏មានការ pre ច្រើនដែរតកតងទៅនឹងប្រភេទធ្វើ slide show ផ្សេងៗហើយមាននេះគឺជា preset វាដែលដាក់ទៅគឺពេញចិត្តតែម្ដងហើយចំណែកនេះដូចមេរៀនមុនអញ្ចឹងអានេះបាទគឺជា Filmora ដែលវា support មានដល់25មេរៀនដែលបានជួយបងប្អូនបាទហើយនេះ Photoshop នេះគឺកំពុងអាប់ដេតថ្មីអត់បានទម្លាក់មេរៀនទៅទេបាទអរគុណហើយខ្ញុំមានតែប៉ុណ្្នឹងជាការជួយដំណឹងហើយសង្ឃឹមថាបងប្អូនអាចសាកល្បងប្រើហើយនេះគឺជា template វានៅក្នុងកម្មវិធីនេះស្រាប់នេះបាទគឺមានច្រើនកម្មវិធីនេះគឺវាជួយដែរវាជួយច្រើនទៅលើប្រភេទអីផ្សេងៗដូចអ្នកគ្នាក៏បានស្គាល់ហើយកម្មវិធីនេះអ្នកខ្លះក៏បានអត់ទាន់ស្គាល់ទេណាគាត់ទេខ្ញុំចង់បង្ហើបតែប៉ុណ្្នឹងហើយវាជាជំនួយនៅក្នុងការធ្វើទៅលើ animation វីដេអូរបស់បងប្អូនអាចមានភាពតាក់ទាញច្រើនដោយសារឥឡូវវាជាសម័យបច្ចេកវិទ្យា Alpha ឬក៏ AI ហើយនៅក្នុងទីផ្សារ 5.0 ហើយវាគួរតែបងប្អូនគួរតែស្គាល់កម្មវិធីមួយចំនួនដែលជាការ support បាទ support ទៅលើកម្មវិធីនេះបានបាទវាតែឥឡូវខ្ញុំចង់តេស្តវាបាទនេះចង់តេស្តវា marketing បាទ 5.0 ឧទាហរណ៍បាទនេះហើយខ្ញុំបរួម font វាតែបន្តិចមកគឺវាបានប្រើបាននេះបាទអញ្ចឹងយើង play មកគឺវា play តែម្ដងបាទ easy ងាយស្រួលក្នុងការប្រើទៅលើកម្មវិធីនេះអរគុណមានការព័ត៌មានបន្ថែមបងប្អូនអាចមើល subscribe ខាងក្រោមមើល description ខាងក្រោមទៅហើយអាចតទៅមកខ្ញុំផ្ទាល់អរគុណជួបគ្នាសម្រាប់វីដេអូក្រោយទៀត